តោះអ្នកទាំងអស់គ្នាយើងរៀនពាក្យអង់គ្លេសថ្មីថ្មីនិងប្រយោគរបស់វាជាមួយខ្ញុំសុជាតិនេះគឺជា YouTube Channel របស់ខ្ញុំឈ្មោះសុជាតិធីនសូមជួយ Subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីបន្តទៀត address ជាទូទៅបកប្រែថាអាស័យដ្ឋានប៉ុន្តែមានអត្ថន័យផ្សេងទៀត address ជាកិច្ចសព្ទបកប្រែថាលើកឡើងមានថានិយាយណាលើកឡើងឬនិយាយឬក៏បិញនិយាយពីសម្បត្តិវិញគេហៅការខ្នងហើយយើងតែសេខ្នងណាណាលើខ្នងសម្បត្តិហ្នឹងគេហៅ address អញ្ចឹងអបិជនាមវិញបកប្រែថាអាស័យដ្ឋានឬក៏បកប្រែថាទីលំនៅអូខេ please tell me your address please tell me your address អញ្ចឹងសូមប្រាប់ខ្ញុំអំពីអាស័យដ្ឋានរបស់អ្នកឬក៏ទីលំនៅរបស់អ្នកសូមប្រាប់ខ្ញុំអំពីអាស័យដ្ឋានរបស់អ្នក you can't address me like this or like that you can't address me like that អញ្ចឹងអ្នកឯងមិនអាចលើកពីខ្ញុំមកនិយាយបែបនោះទេអញ្ចឹងអ្នកមិនអាចលើកនិយាយពីខ្ញុំបែបនេះទេអូខេ you can't address me like that មានថាគាត់យករឿងគាត់លើកពីបុគ្គលម្នាក់ហ្នឹងមកនិយាយថាមិនអញ្ចឹងណាដល់ពេលម្នាក់នឹងឮថាអ្នកឯងមិនអាចលើកយកខ្ញុំមកនិយាយអញ្ចឹងទេ you can't address me like that អញ្ចឹង address the envelope បកប្រែថាចាការខ្នងសម្បត្តិ administration បកប្រែថារដ្ឋបាលឬក៏ការគ្រប់គ្រងឬក៏រដ្ឋាភិបាល administration the university administration lower the tuition fee អញ្ចឹង the university administration lower the tuition fee អញ្ចឹង administration បកប្រែថារដ្ឋបាលឬក៏គណៈគ្រប់គ្រងអញ្ចឹង lower បកប្រែថាបន្ទាបបន្តឬក៏បន្ថយ lower tuition បកប្រែថាតម្លៃ tuition បកថាតម្លៃថ្លៃនេះថ្លៃសាលាណាថ្លៃបង់សាលាអញ្ចឹងពីមុនឧបមាថាមួយខែមួយឆ្នាំបង់500ឥឡូវគាត់បន្ថយមកនៅតែ350អញ្ចឹង to lower the tuition អូខេអញ្ចឹងគណៈគ្រប់គ្រងសាលាសកលវិទ្យាល័យអញ្ចឹង university administration គណៈគ្រប់គ្រងសកលវិទ្យាល័យ lower បន្ថយ tuition feeតម្លៃឈ្នួលសិក្សា The US administration makes an important decisions The US administration make US important decision អញ្ចឹង administration បកប្រែថារដ្ឋាភិបាលអញ្ចឹងយើងបកប្រែថារដ្ឋាភិបាលអាមេរិកណារដ្ឋាភិបាលអាមេរិក make ធ្វើការសម្រេចចិត្ត make decision បកធ្វើការសម្រេចចិត្តសំខាន់រដ្ឋាភិបាលអាមេរិកបានធ្វើការសម្រេចចិត្តសំខាន់admire បកប្រែថាកោតឬក៏កោតសរសើរឬក៏សរសើរឬក៏គោរពពេញចិត្តអញ្ចឹងណាអាចជួនកាលយើងគោរពនរណាម្នាក់ដោយការពេញចិត្តយើងកោតសរសើរគាត់អាហ្នឹងគេហៅថា admire អញ្ចឹងណា visitors to Cambodia always admire Angkor Wat visitors to Cambodia always admire Angkor Wat អញ្ចឹងបកប្រែថាភ្ញៀវដែលមកលេងប្រទេសកម្ពុជាតែងតែកោតសរសើរឬក៏កោតស្ញប់ស្ញែងអំពីអង្គរវត្តអញ្ចឹងភ្ញៀវទេសចរដែលមកលេងប្រទេសកម្ពុជាតែងតែកោតស្ញប់ស្ញែងអំពីអង្គរវត្តកោតស្ញប់ស្ញែងអង្គរវត្ត I admire your determination កោតសរសើរ admire បកកោតសរសើរ determination បកប្រែថាការបដិញ្ញាចិត្តឬក៏ការតាំងចិត្តស្មើនឹងពាក្យ commitment ណា commitment ហើយនឹង determination បបប្រែដូចគ្នាណាមានន័យដូចគ្នាអញ្ចឹង I admire your determination អញ្ចឹងបបប្រែថាខ្ញុំសូមកោតសរសើរចំពោះការបដិញ្ញាចិត្តរបស់ឯងអូខេអញ្ចឹងខ្ញុំសូមកោតសរសើរឬក៏គោរពចំពោះការអត់គោរពទេបបថាកោតសរសើរចំពោះការបដិញ្ញាចិត្តរបស់ឯងមានន័យថាការបដិញ្ញាចិត្តក្នុងការធ្វើអ្វីមួយអាចខ្លះវាពិបាកក្នុងការសម្រេចចិត្តណាព្រោះវាមិនស្រួលទេប៉ុន្តែគាត់ធ្វើបាន admit បកប្រែជាកិច្ចសព្ទបកប្រែថាទទួលកិច្ចសព្ទដូចគ្នាទទួលឬក៏ទទួលជាអមខ្ញុំទៅដាក់ពាក្យចូលរៀនអញ្ចឹងគេទទួលខ្ញុំឲ្យចូលរៀនអញ្ចឹងគេ admit ខ្ញុំខ្ញុំដាក់ពាក្យទៅធ្វើអីកន្លែងណាមួយគេទទួលខ្ញុំនៅកន្លែងហ្នឹងអញ្ចឹងគេហៅ admit ណាបើទទួលខ្លួនជាឬក៏សារភាពកំហុសឬក៏ឆ្លើយកំហុសគេហៅ admit ដែរណា admit he was admit to attend RUPP អញ្ចឹង RUPP Royal University of Phnom Penhអញ្ចឹង admit បកប្រែថាទទួល to attend ឲ្យចូលរៀនណាអញ្ចឹង he was admit to attend RUPP អញ្ចឹងគាត់ត្រូវបានគេទទួលឲ្យចូលរៀននៅសាកលវិទ្យាល័យភ្នំពេញភូមិភ្នំពេញសាគាត់ផ្ទេមកពីខេត្តផ្សេងសាលាខ្លះគេអត់ទទួលទេអញ្ចឹងដល់ពេលទៅភូមិភ្នំពេញគាត់ទទួល
អញ្ចឹង he was admitted to attend OUPP. He told something without asking. អញ្ចឹង he admit បើគេថាគាត់ទទួលស្គាល់ថាឬក៏គាត់សារភាពថា he told something without asking. គាត់យកអ្វីមួយដោយ without asking ដោយមិនបានស្នាក់ដោយមិនបានសុំឬក៏មិនបានប្រាប់អញ្ចឹងគាត់សារភាពថា he admit he talk គាត់បានយក something អ្វីរបស់យក talk something បើថាយករបស់ without asking ដោយមិនបានសុំឬក៏ដោយមិនបានប្រាប់អូខេ adult បកប្រែថាមនុស្សធំណាឬក៏មនុស្សពេញវ័យណាអញ្ចឹង adult ជា adjective បកប្រែថាដែលពេញវ័យអញ្ចឹងជានាមបកប្រែថាមនុស្សពេញវ័យឬក៏មនុស្សធំឬក៏មនុស្សចាស់ឬក៏គេប្រើភាសាផ្លូវការគេហៅនិតិជនអាចចូលមនុស្សក្រោមអាយុ18ឆ្នាំគេហៅអនិតិជនមានន័យថាមនុស្សដែលមិនទាន់ឈរឈ្មោះចំពោះមុខច្បាប់បានដោយខ្លួនឯងអញ្ចឹងគេហៅអនិតិជនអូខេអញ្ចឹង so tier need some adult supervision so tier need some adult supervision អញ្ចឹង adult បកប្រែថាមនុស្សធំឬក៏មនុស្សចាស់ឬក៏មនុស្សដែលរៀនសូត្រជ្រៅជ្រះអញ្ចឹងណាកន្លែងហ្នឹងមានអញ្ចឹងអញ្ចឹងសុធាត្រូវការការគ្រប់គ្រងពីបែបមនុស្សធំខ្លះហើយអញ្ចឹងសុធាត្រូវការការគ្រប់គ្រងបែបមនុស្សធំឬក៏បែបមនុស្សចាស់មានន័យថាបើអ្នកគ្រប់គ្រងពីលើគាត់មិនមែនជាមេក្មេងពេកអញ្ចឹងគាត់អត់ស្ដាប់អញ្ចឹងគាត់ត្រូវការមនុស្សធំដែលអាចថាឲ្យគាត់ស្ដាប់ឬក៏មានឥទ្ធិពលលើគាត់អូខេអញ្ចឹង so tea needs some adult supervisions I expect you to behave like an adult I expect you to behave like an adult អញ្ចឹង expect បើប្រែថារំពឹងទុកឬក៏សង្ឃឹមថាណា you ខ្ញុំសង្ឃឹមថាអ្នក to behave មានថាប្រព្រឹត្តឬក៏ធ្វើរឹកពា like an adult ដូចមនុស្សធំអញ្ចឹងខ្ញុំរំពឹងថាទុកថាឯងប្រកាន់រឹកពាដូចមនុស្សធំអញ្ចឹងកុំធ្វើរឹកដូចកូនក្មេងណាDon't behave like a child. You should behave like an adult. កុំធ្វើរឹកដូចកូនក្មេងអ្នកគួរតែធ្វើរឹកពាដូចមនុស្សធំអញ្ចឹងណាឬក៏មនុស្សចាស់មានន័យថាឲ្យដឹងខុសដឹងត្រូវ Take advantage បើប្រែថាកេងចំណេញឬក៏យកចំណេញឬក៏ចាប់យកប្រយោជន៍ Take advantage ឧបមាថាយើងទៅលេងគេបញ្ជូនយើងទៅប្រជុំនៅប្រទេសអូស្ត្រាលីដូចខ្ញុំមិនកាត់ទៅអូស្ត្រាលីឆ្លៀតទៅលេងកន្លែងផ្សេងដើរលេងពីហើយយើងសុំថ្ងៃឈប់បន្ថែមទៀតហ្នឹង take advantage ណាគេយកចំណេញឬក៏ចាប់យកចំណេញប៉ុន្តែគេចំណេញឧបមាថាបន្លំគេក៏គេអវិជ្ជមានណាបន្លំគេយកចំណេញក៏ជាការគេយកចំណេញដែរអូខេអញ្ចឹង Tina should take advantage of this opportunity អញ្ចឹង Tina should take this advantage of this opportunity បើប្រែថាឱកាស take advantage បើប្រែថាចាប់យកប្រយោជន៍ឬក៏ចាប់យកចំណេញអញ្ចឹងទីណាគួរទីណាគួរតែចាប់យកប្រយោជន៍ឬក៏ចាប់យកចំណេញ of this opportunity ពីចំពោះឱកាសនេះឱកាសហ្នឹងគេឲ្យមកហើយតែទីណាក៏អត់យកឬក៏អត់ព្យាយាមចាប់ឱកាសវានឹងបាត់បង់ Don't let him take advantage of you Don't let him take advantage of you អញ្ចឹង take advantage បើប្រែថាកេងចំណេញអញ្ចឹងបើប្រែថាកុំឲ្យគាត់គេងយកផលប្រយោជន៍ពីអ្នកឬក៏កុំឲ្យគាត់យកចំណេញពីអ្នកឬក៏កុំទុកឲ្យគាត់យកគេងចំណេញពីអ្នកបានឲ្យសោះណា Don't let him take advantage of you Advertise បើប្រែថាផ្សាយពាណិជ្ជកម្មឬក៏ប្រកាសផ្សាយលក់ណា Advertise បើប្រែថាផ្សាយពាណិជ្ជកម្មឬក៏ប្រកាសឬក៏ផ្សាយលក់I advertise my house in the newspaper. I advertise my house in the newspaper. អញ្ចឹង advertise បើប្រែថាផ្សាយលក់អញ្ចឹងផ្សាយលក់ផ្ទះ newspaper បើប្រែថាកាសែតនិងឬក៏សារព័ត៌មានអញ្ចឹង I advertise my house in the newspaper បើប្រែថាខ្ញុំផ្សាយលក់ផ្ទះរបស់ខ្ញុំតាមកាសែត Do you advertise in the yellow page? Do you advertise in the yellow page? អញ្ចឹង yellow page ទំព័រលឿងណាដែលឃើញទំព័រលឿងអាសភៅទំព័រលឿងឬក៏ទីកន្លែងយើងសើចរកព័ត៌មានអីផ្សេងផ្សេងអញ្ចឹងណាអញ្ចឹងអ្នកផ្សេងផ្សេងឲ្យគេត្រូវការអាសយដ្ឋានឈ្មោះក្រុមហ៊ុនព័ត៌មានក្រុមហ៊ុនគេទៅក្នុងអ៊ីនធឺណិតគេ go to yellow page គេសើច yellow page គេនឹងទទួលបានព័ត៌មានទាំងអស់ហ្នឹងតើអ្នកបានផ្សាយពាណិជ្ជកម្មក្នុង yellow page ទេ Do you advertise in the yellow pages
អរគុណអ្នកទាំងអស់គ្នាដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមរងចាំសិក្សាមេរៀនថ្មីៗបន្តបន្ទាប់ដែលខ្ញុំនឹងផុសជាបន្តបន្ទាប់អរគុណ